ចាជម្រាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះគឺទៅទៅទួលសំមីនឹងខ្ញុំចាទៅញ៉ាំបាយថ្ងៃត្រង់ជាមួយគ្នានៅចិត្តកន្លែងធ្វើការរបស់គាត់ចាបើតែមុននឹងទៅនឹងគឺខ្ញុំឆ្លៀតធ្វើរឿងមួយចាចង់ surprise នៅក្នុងវីដេអូចាតែបង្ហាញផ្ការជូនបងប្អូនសិនចាគឺខ្ញុំបានទៅផ្សារកសិកឃើញគេមានលក់ផ្ការស្អាតស្អាតចា ដល់សត្វដល់ម៉ោងអញ្ចឹងហើយក៏ឆ្លៀតស្រស់ស្អាតជាមួយនឹងផ្កាគេលក់ផ្លែផ្លែអញ្ចឹងទៅបងប្អូនចាបន្តមកទៀតក៏ដល់ម៉ោងទៅទទួលគាត់ចានេះខ្ញុំសល់ម៉ោងមួយផ្លេតទេបងប្អូនអត់បានមើលយូរទេគ្រាន់តែបានថតជូនបងប្អូនតែប៉ុណ្្នឹងចាហើយផ្កានេះគេឲ្យឈ្មោះថា Christmas Rose ចាជាប្រភេទផ្កាដែលវាកងកកចុះទៅក្រោមតែស្អាតមែនទេមានច្រើនស套គួរចង់ទិញហ្មងបងប្អូន ចាស់ហើយប្រភេទនេះគឺជាពទិលចា៎ដែលនេះខ្ញុំទិញពីកន្លែងហ្នឹងគេមានផ្កាហើយស្រាប់ស្រាំចឹងហ្មងណាបងប្អូនចា៎ឥឡូវมาដើមនៅផ្ទះហ្នឹងអត់មានចេញផ្កាទេឆ្នាំនេះចា៎ដោយសារតែយើងដាក់នៅក្នុងផ្ទះផងចា៎ឃើញគេចេញផ្កាហើយគេដាក់នៅខាងក្រៅបើតែឆ្នាំទៅ1គឺងាប់អស់ម្ដងបងប្អូនដោយសារតែត្រជាក់ពេកដល់ក ຈາກបតុមាទីតគឺទៅទទួលស្វាមីនឹងខ្ញុំទៅញ៉ាំបាយជាមួយគ្នានៅភោជនីយដ្ឋានជប៉ុនមួយហើយថ្ងៃនេះគឺខ្ញុំចង់ញ៉ាំសាច់គោអញ្ចឹងគឺកំងមុខមហូបបែបនេះបងប្អូនចានៅក្នុងមួយចានមួយឈុតមួយឈុតគេហ្នឹងគឺតម្លៃប្រហែលជា15ដុល្លារ16ឬក៏17ដុល្លារអីអញ្ចឹងណាបងប្អូន អាចត់ខ្លះក៏មានតម្លៃលើសពី20ដុល្លារផងដែរចាដោយសារតើមានបងប្អូនគាត់ធ្លាប់ស៊ូអំពីការចំណាយការញ៉ាំនៅជប៉ុនហ្នឹងចាយើងចាយលុយអស់ប្រមាណបើសិនជាមកដើរលេងនៅក្នុងប្រទេសជប៉ុនអញ្ចឹងហើយក៏នេះខ្ញុំរៀបរាប់បង្ហាញនៅតម្លៃចាចានិយាយទៅបើសិនជាយើងទៅញ៉ាំនៅភោជនីយដ្ឋានបែបជប៉ុនចាមើលទៅហាងគេរូបរាងបែបជប៉ុនជប៉ុនអីចឹងណាបងប្អូនគ្រឿងតបុរាណអីគឺតម្លៃក៏រៀងថ្លៃផងដែរ អរុស្វាបមិននាងខ្ញុំចាបានប្រពន្ធមកអង្គុយញ៉ាំបាយថ្ងៃត្រង់ជាមួយគ្នាអីចេះគឺថាញ៉ាំញ៉ាំឡើងខ្ជិបហ្មងឲ្យបងប្អូនចាហើយកន្លែងញ៉ាំបាយហ្នឹងគឺនៅចិត្តកន្លែងធ្វើការគាត់ដែរចាជាទូទៅគឺឲ្យតើនាងខ្ញុំត្នេចាអាចជូនគាត់ទៅធ្វើការឬក៏ទៅទទួលគាត់ចាមកវិញហ្នឹងគឺចេញតែញ៉ាំអីជាមួយគ្នាហើយចាមកជីឡានទៅធ្វើការខ្លួនឯងធម្មតាទេបងប្អូនតែបើបានប្រពន្ធជូនឡានទៅហើយចេញទៅធ្វើការហ្នឹងទៅទទួលគឺថាញ៉ាំញ៉ាំឡើងខ្ ហើយនិនខ្ញុំ surprise គាត់ចាទៅផ្សារកសិករហ្នឹងគឺទៅទិញ플라이ストឺរីល្អៗចាទប់ឲ្យគាត់ញ៉ាំនៅពេលថ្ងៃចាមកពេលធ្វើការវិញណាចាដោយសារតែគាត់មានថ្ងៃឈប់សម្រាកកាលាថ្ងៃបងប្អូនចាអញ្ចឹងហើយទៅទទួលគាត់ឲ្យញ៉ាំបាយថ្ងៃត្រង់ហើយទទួលមកផ្ទះតែម្ដងចាគឺយើងមានការងារផ្សេងផ្សេងដែលត្រូវធ្វើជាមួយគ្នាទៀតណាចាហើយストឺរីនេះគឺផ្លែចាសត្វផ្កានេះគឺដូចជាផ្កាស াক ូរ៉ាអីចឹងចាសត្វផ្កាストឺរីតែម្ដង ចាំវិញជួបអញ្ចឹងណាបងប្អូនចាលើនេះវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់ហើយចាអរគុណច្រើនសម្រាប់ការគាំទ្រក៏ដូចជាខមមិនល្អៗរបស់បងប្អូនចាដែលផ្ដាល់ជាកម្លាំងចិត្តឲ្យនឹងខ្ញុំបន្តធ្វើវីដេអូជូនបងប្អូនទស្សនាបន្ថែមទៀតចាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ